្មណ៍ទៅអាខាងដីខាងលីហ្នឹងមានលុយមកណោគាត់នឹកឃើញចិញ្ចៃចិញ្ចលីគាត់គិតថាធ្វើនេះធ្វើនោះទៀតមកគាត់ហើយចាប់អារម្មណ៍គាត់ចំណងចំណោចិត្តគាត់អត់ចង់លឿនហ្នឹងយើងវាតាញ៉ុំតែសងវាសងតែគេកោច្រើនតែទីផុតមើលជំនឿទៅវិញអត់បានចាយហើយមើលអស់ទៀតតែគាត់មើលអត់នោះវាផងរៀនណាការរៀនវាមកពីស្រែមកពេញក៏មកបាក់បាក់អាយហ្នឹងគាត់តែយើងធ្វើការឲ្យខាងកុំព្យូទ័រវាល្អយ៉ាងទៅវាអត់ទេវាកាន់នោះលាក់ណាស់ទេថាវាអត់សូវចាប់អារម្មណ៍ទៅលើអាទៅការក្រុមគុណវាហ៊ានហើយប្រឡងគ្រូជាប់ធ្វើគ្រូខ្ញុំជាប់គ្រូដែរខ្ញុំអត់ធ្វើហើយគ្រូមិនមានគ្រូចែកទេមធ្យមហើយវាធ្វើតែវាទៅសាខាគេបែងចែកទៅនេះអង្គធំធំធំយូរយូរធ្លាក់ទៅដល់សៀមរាបសៀមរាបថៃជួលយន្តហោះ2អ្នកហ្នឹងទៅមកវិញអស់6000ឯងស្រាប់មកមើលដល់ពេលលឿនពេកលុយ10000 20000អត់បានប្រខែអត់ជំងឺនេះទៅគឺធ្ងន់ខ្លាំងតែតាមពិតវិញគឺចូលឆ្នាំទីធ្វើការសម្រាប់ទីនេះទីបំផុតមកវាខាងហោចង់មកខាងហោលុយដល់ពេលចាយទីទីថាចូលមកយូរអត់តាមពិតជាផងមកជាមកយូរណាស់វាតាមជាចាក់វិញទៅជា
your PC ready for all you plan to do. Use your voice or the keyboard along the way